5កត្តានេះធ្វើឲ្យអ្នកមានការឈឺចាប់ពេលរួមភេទអញ្ចឹងបងប្អូនស្ត្រីឬក៏បុរសដែលមានអារម្មណ៍ថាគេនៅជាមួយដៃគូមានការឈឺចាប់មានការស្ទាបមានការរមាស់មានការក្តៅមានការកាហាយមានការទឹកដូចជាដុំសាច់ទៅនឹងប្រភេទរបស់យើងហើយជាពិសេសមានអារម្មណ៍ថាឈឺចាប់អត់សំណុកស្រួលពេលដែលគេនៅមួយដៃគូឬក៏ពេលរួមភេទនឹងតែម្ដងកត្តាទី1គឺសម្រាប់អ្នកដែលគាត់ទៅតែរួមភេទដំបូងន័យថាអត់ធ្លាប់ឆ្លងកាត់ដៃគូរួមភេទទេលើកទី1នៃការរួមភេទរបស់គាត់ស្ត្រីអាចនឹងមានការឈឺចាប់នៅពេលដែលគាត់គេនៅជាមួយនឹងដៃគូហើយសម្រាប់ទី2ស្ត្រីដែលមានជំងឺស្ងួតទ្វារមាសនឹងមានប្រភេទបញ្ហាស្ងួតទ្វារមាសគាត់អត់មានទឹករំអិលគឺធ្វើឲ្យគាត់មានការឈឺចាប់នៅពេលដែលគេនៅមួយដៃគូហ្នឹងដូចគ្នាសម្រាប់ទី3អ្នកដែលគេនៅជាមួយដៃគូតែប្រដាប់ភាពរបស់បុរសហ្នឹងគាត់អាចនឹងធំពេកហើយខ្វះសំណើមផងអីផងក៏ធ្វើឲ្យគាត់មានការឈឺចាប់នៅពេលដែលគាត់គេនៅជាមួយនឹងដៃគូដែរសម្រាប់ទី4គឺអ្នកដែលគាត់គេនៅជាមួយនឹងដៃគូទាំងអត់អារម្មណ៍ទាំងអត់ចង់ណាទាំងគេបង្ខំក៏ធ្វើឲ្យគាត់មានការឈឺចាប់នៅពេលដែលគាត់គេនៅជាមួយនឹងដៃគូដែរហើយសម្រាប់ចំណុចទី5គឺសំខាន់អ្នកមានជំងឺតាមរោគមានជំងឺឆ្លងមួយចំនួនគឺនឹងធ្វើឲ្យគាត់មានការឈឺចាប់នៅពេលដែលរំភើបជាពិសេសអ្នកមានជំងឺប្រមេះទឹកបាយប្រមេះទឹកថ្លាជំងឺសេកមាន់ឬក៏ជំងឺស្វាយគឺនឹងមានអារម្មណ៍ថាឈឺចាប់ហើយមួយទៀតស្ត្រីដែលមានជំងឺផ្សិតទ្វារមាសក៏ធ្វើឲ្យគាត់ឈឺចាប់ដែលធ្វើឲ្យគាត់ឡើងទទួលឡើងហើមឡើងក្រហមឈឺផ្សាកាហាយនៅពេលដែលគាត់គេនៅមួយដៃគូនឹងតែម្ដងអញ្ចឹងបើសិនជាបងប្អូនមានអាការៈឈឺចាប់មើលថាកំពុងតែមានបញ្ហាអីដោះស្រាយបញ្ហាដែលជាមូលហេតុបង្កហើយបើសិនជាបានរបស់ជំនួយបន្ថែមបំផាត់ការឈឺចុកចាប់ពេលដែលគេនៅមួយដៃគូឬក៏កំពុងតែមានបញ្ហាផ្សិតតែធ្វើឲ្យយើងមានការឈឺចាប់ពេលដែលគេនៅមួយដៃគូស្ងួតអត់មានសំណើមបងប្អូនអាចតាក់ទងមកនាងខ្ញុំបានតាមរយៈលេខទូរស័ព្ទនៅលើវីដេអូហ្នឹង